ឆ្នាំ2050ក៏នៅតែជាគោលដៅនៃការប្រែក្លាយកម្ពុជាទៅប្រទេសមានចំនួនខ្ពស់ជាមហិច្ឆតាមួយដែលខ្ពស់ហើយពិបាកដោយសារបាយអាកាសទៅមុខស្មុគស្មាញប៉ុន្តែយើងមានចំនួនមានទស្សនវិជ្ជាមួយថាការលំបាកមិនមែនជាការបង្កឲ្យយើងមានការភ័យខ្លាចទេវាជាមូលដ្ឋានជាហេតុផលដែលធ្វើយើងប្រឹងប្រែងឲ្យយើងប្រឹងរស់អានេះហើយជាកត្តាធ្វើឲ្យយើងខ្លាំងជាជាតិមួយជាប្រទេសមួយជាប្រជាជនមួយអញ្ចឹងមិនត្រូវខ្លាចឯកាលំបាកឲ្យតែយើងតាំងចិត្តឆន្ទៈហ៊ានពុះពៀចេះរួបរួមគ្នាធ្វើឲ្យល្អទោះថាយើងអាចយកឱកាសដែលប្របាកធ្វើឲ្យប្រទេសខ្មែរកម្ពុជាជនជាតិមួយនេះទៅជាជនជាតិមួយដែលងើបឡើងវិញជាប្រទេសធ្វើឲ្យតែតូចតែអាចឈរជើងបានស្មារតីស្មារតីជាមួយនឹងអ្នកដទៃ